Ito, let's go. To, sa kong tang kang kong game tì bay. Yes, OP performance one. Kedo chia, Rocky, no mà nơi chung mùi nâng hero sản chất bọc quốc kia kia ra. Niker, chỉ nhận link cho hết. Tam giả cảm ơn nó cứ bẹ rô mọi kì ấy. Bà, nhớ cho hết bẹ rô mọi kì. Chẳng dọa xe bọc solo lên mấy đại trang bàn lên đây. Boom, Rich Van. Tên không bọc quốc. Cứ chẳng rõ là nên gặp tay hai. Bị công càng nghe rồi bọc hàng thêm IMPKX. Bà, kedo chia, so test niếm. Chân mình đó bà, cứ mình chẳng gọi lên nhìn hai lô. Paragon គឺគាត់លេងជាមួយនឹងប្រូណូកាទៀវគឺគាត់លេងជាមួយនឹងផាសាហើយក៏ដូចជាវត្តលេងជាមួយនឹងខាមេឡាផងដែរអាយ៉ាតើហោមតើតើអត់តាន់ទេបាទប៊ីមិនជីសោចមួយសិនបាទជីសោចមួយមិញបាទតាន់ណាអត់ខ្វល់ទេស្មៃនៅអូពីអូពីនៅចឹងអត់យកឆាត់គប់បាទគប់ឆាត់លុយបើឥឡូវនេះយ៉ាងម៉េចដែរមានការគប់ស្តានពីកាទៀវកាទៀវដេញវាយហើយទៅលើណៃកើយ៉ាងម៉េចដែរក្នុងនេះបាទបើអញយកបានជុំផាតក៏លេងអំអំវិញម្ដង គេនេះវូកោវិជាកម្មអាចជាមកប៉ាឡាកុនលេងមែនតើហើយវ៉ៃជាមួយនឹងការ Niker វិញ ម្ដង ជុំ អូ Fasha Solo Land និយាយ មែន ញ៉ ូ Solo Land ឃើញ Fasha Solo Land ចឹង នេះ អ្នក ពាក់ រោម វិញ អូ Fasha Solo Land Camilla មិន កូន ពាក់ ពាក់ រោម វិញ ជាមួយ នឹង High Loss Yes គឺ ទៅ ក៏ យក Mac មក 2 ដើម្បី ធ្វើ បាប គេ ជុំ Yeah មក ត្រាស់ ដែល យើង គិត ថា ត្រូវ កែ រោម វាយ ថៃ បំផុត គាត់ អត់ យក Carry គាត់ បាយ ជា យក ជាមួយ នឹង 1-1 បាទ ហើយ ជាមួយ នឹង Team Monster ហើយ ឆ្នៃ ឲ្យ ធីម អ្នក ទាំង អស់ គ្នា មើល បាទ មក OP OP នេះ perform លឿនណាស់ចាំមើលមក OP វ៉ាន់ មក ចេញ អត់ បើ ចេញ ទៀត លឿន មែនតែន បាទ មួយថ្ងៃ ឯង លេង ដល់ ចង់ 2 នាទី អត់ first slot ទេ ណា ត្រូវ ទេ ហើយ ដោយ សារ អត់ first slot ទី 1 ដោយ សារ នេះ ជា game ទី 3 របស់ Mission Nation Legend ហើយ ជា game ចុង ក្រោយ របស់ គាត់ បើ សិន ជា គាត់ ឈ្នះ គាត់ អាច ទាញ ឲ្យ KX ទៅ លេង game ទី 4 ទី 5 បន្ត ទៀត 3 game សម្រាប់ គាត់ 3 ជំហាន ទៀត តែ Mission Nation KX ឈាន 2 ជំហាន មុន តែ អ្វី ដែល surprise មក OP ត្រូវ បង្ខំ ចិត្ត យក spare បន្តក់ ដើម្បី ស្មៃ មើល អី ទៀត ចឹង គាត់ មាន spell ដែល ជួយ damage ឬក៏ ការ ពារ ខ្លួន ទេ ឬ ក៏ ជា ទូ ទៅ វ៉ាន់ អ្នក ខ្លះ ចង់ លេង spell flick ដើម្បី សួរ សេរី ក្នុង team fight គេ វាយ យក anti គេ flick ចូល កដារ វង select lock mm ឡើង anti lock mm យក មក OP ខ្វះ តែ មួយ ទឹះ ទៀត ទេ វ៉ាត់ មិញ បាទ តែ ទូ វាយ មិញ ក៏ ឈឺ ដែរ តាំង ណា តាំង ខាង ក្រោម នេះ top nice swan ដេញ វាយ យក តែ ម្ដង ទៅ លើ boom boom ឯង មាន បញ្ហា ប៉ុន្តែ គាត់ មាន ជំនួស នឹង gear ចឹង គឺ ក៏ ឆ្នះ លុយ មក ក្បី បាន មក anti ទៅ ថែង តាំង តែ និយាយ យើង មក ចូល ដល់ ដល់ anti ទៅ arrow point ទៅ ហើយ មាន តែវ នៅ ពី ក្រោយ ចាំ បន្តក់ ទៀត ហើយ ចឹង ប្រហែល តែ យើង គួរ គិត មើល យើង ឃើញ OP គាត់ ប្រើ ស្មៃ គាត់ ប្រើ flicker ហ្អី ភាគ ច្រើន one គេ យក មក ប្រើ flicker ប្រើ អីចឹង ណា ដែលយើង គាត់ ដើម្បី ដេសា គាត់ CP បើ ចឹង គាត់ ថាការ 2 ថាការ ស្មៃ បើ ដើម្បី ឲ្យ farm លឿន ចឹង ណា បាទ ទី 1 ទី 2 មាន បញ្ហា មិន បាទ ក្នុង នេះ មាន ការ ប្រវល RT 1 ក្បាល ជាមួយ នឹង spare chain នៃ ការ load ជន់ មួយ ពី top nice spot ដេញ វាយ ទៅ លើ boom យក តាម ដង boom អញ មាន បញ្ហា ប៉ុន្តែ first blood ទៅ អាច យក បាន ពី Niker ក៏ ជា ការ ក្នុង នេះ មាន ការ ដេញ វាយ ទៅ លើ top nice spot top nice spot flip ខាង ក្រោយ ប៉ុន្តែ នៅ តែ អាច ដាច់ ផង ដែរ flip ពាក់ វិញ ហ្មង top top flip មែន មិញ ផាយ ជា skill តែ គាត់ ពួក down class skill មិន គាត់ flip ទៅ ចុច skill ទី 2 តែ បាន ម្ដាយ skill ទី 1 ក៏ គាត់ ពេញ អត់ តាន់ ណា បើ ពេញ តាន់ មក test skill ទី 1 ហ្នឹង double kill ឡើង chain សង 2 កន្លះ អំពង វាយ ត បាន ស្ដាយ មែន តែ ស្ដាយ ជំនួស ការ វាយ ជាមួយ នឹង ដាល 3D វត្ត ធ្វើ ការ បើក ប្រេ ស្តាន់ ហើយ ចូល ទៅ យក តាម ដង ក៏ ដូច ជា មាន ការ ធ្លាក់ ដឹង ទៀត ឃើញ ទៅ លើ Niker Niker អាច មាន បញ្ហា បាត់ បង ជីវិត បាត់ ទៅ ហើយ តែ អត់ បាន ទេ បាន ទេ ព្រោះ ដោយ សារ fail wow Yeah, គេ have communicate ច្រើន តែ មិញ ដឹង ពី ថា អី មាន ថែង ចាំ បើក map ឃើញ ចូល ស្មើ ហើយ នេះ មាន ការ ជីក ចាន ចូល ទៅ ខាង ក្នុង ក៏ ដូច ជា មាន ការ load ជន់ out ទេ ចង់ ទៅ លើ rock គេ ដាច់ rock គេ បាត់ ហើយ ពី top nice swarm ឈី ខ្ញុំ ក្នុង ការ ដាច់ វាយ ទៅ ជា បន្ត មាន ការ ចុច ជាមួយ sticker សោច 1 ខាង ក្នុង នេះ យក បាន ទៅ លើ boom បាត់ ហើយ បាទ ពី paragon ឥឡូវ មាន ការ push មួយ គេ ឯង វិញ ម្ដង ចឹង ទៅ បាន ជម្រាប rule របស់ យើង មាន tactical push ដែល ក្នុង មួយ game មួយ ក្រុម 3 នាទី មាន push តែ ម្ដង ទេ បាន 3 នាទី ចឹង ការ pick 1-1 នៅតែជាសំណួរសម្រាប់អ្នកដែលទស្សនា live stream ខ្ញុំមកទាំងពីរដែលជាក្រុមការងារនៅខាងក្រៅទាំងអស់ពួកយើងមិនមែនជា pro player ទេតែគ្រាន់ពួកយើងជាអ្នកអានហាច្បាយនៅក្នុងការប្រកួតអញ្ចឹងយើងចេះតែឆ្ងល់ឃើញឡើងផ្លែកអញ្ចឹងហើយត្រាស់ទី1ទី2អ្នកគ្នាដឹងហើយត្រាស់មកគឺសើ hero tank យើងត្រូវការ hero យើងក៏ឆ្ងល់ដូចគ្នាយើងឆ្ងល់ white tank ទៅមិញ carry saw carry ជម្រាបដល់ផុតឬក៏លាម៉ត bucket band ឬលាម៉ត់ហើយគេអាចឆ្លងមួយទៀតទេពួកគេមានthank hai loh hoi nang camera hoi ke ban leo ka barai chang kot ra yo ni te chang ban leo ku thmun men ten dai op kot ban perform kot ban leng combo leo angela ni nia chang chmuoy nang hero da kot yeung ke dai ba san ye am am dai available men ka dai cha chi ban yai te chang mi rakha ri te
rồi có lên trả đảm bấm mai để có tục chất từ lư hàn dấu có cho hàn dấu bạn tại nó phải để hiệp cho hàn dấu khi còn khoát khoát có thể sổ rồi xây dần mà tu phá phèm sẽ khen đam mau bạn còn nó khơi ha à, ta vần vần tơi tơi này nè tại phải hai chia yeah bẹ ai thêm để bóc đi make mà set tại còn mấy chân này đang phim phim đợt khơi nhai phong kéo phim đi hai chân còn bóng thòm đá bài bật to em lém có max men là bài sai tại dương ở toàn đấng này phụ ở đợt xa dương thòm đá dương khang kèm bò chùm lại chó nè surprise chơi ta surprise còn chương kê sắp bay lên IQ chơi ta chương kê cứ dương cho món chùm mùa tra để dương dây ở chân mong chùm mùa tra phố sọ kê tra sọ kê chân mất play ngó lần dương ở đơn thang kê vô ta thơ ấy thơ ấy mà tra không ai khỏi dương đấng á ta kê vô hẳn ní mau cho tại bờ tra sọ kê vẫn chân mau cho hồn chân mau thay hồn hơi sáng nè bay sáng á dạ nhưng lần phía nhạc mong á ở bây dương tự khá cam thi thông thông tôi chỉ ở hôm nhỏ Arena Charity Cup hay MSC âm vốn cứ dương khơi play mà nhẹ sạch mong chênh mau trả sơ anh ná vô mẹ vô anh ná chênh mau trả khỏi nói dương chắc là sao này phải kimi vô cơ vi gì gì mơ ôi thà chắc mà đo game tiếp bay đã chỉ game anh chị bà thách chỉ game trong các sự đọc impunity đi chân bà chân phần impunity kia ếch nó mốc pi tôn nó sôn là chỉ là tập hoa môi đài krom impunity đài nè tặng ọc nè gửi đây chúng ta bán xe màn đó tế hỏi ca chân nè rồi bà impunity kia ếch mến chân nè tra hà là biếp vay mà xì đài tế chân nè tất nay mỏ á nè là thang xa ca kia là ô mến tên ngay nâng hỏi tra lo đấy kia sao krom tặng pi tôi bây giờ impunity lý chân trong một bóng surprise cho môi năng bàn môn có chân impunity lý chân counter ca cho môi năng angela bàn môn có chân Esmeralda cho Angela cho Esmeralda thì tan mình tên nó còn vài kia tới đi kia này linh đã chạm mình nhường mình mà linh chạm đã bấm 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 nó cài rồi spare bọc thật kết đó này bà rơ anh mình smile kia bắt đầu lực bắt sạch kết dương vay dương pham xa kia giải nó bây giờ kênh vết thật ca smile đó bây perform tắt đáy smile tại bà sân chìa dương ăn cho bà dương cho smile giờ mình purify chân linh chạm cháu cháu ok tiền là dương chung bị phía ghé mà lấy ghé mình cho chập đoán thì không bây tích tiên ấy buồn bây pi mui chắp đầu chúng mình game chiếc bát to phong đại bát lỡ như châu và gan game đi đấy bà chẳng push mày nâng cột bàn relax bay nè tin vậy mày đấy mày cá bông ao tiền vài pha gòn muốn kêu cho tao nó có đôi chim cá tung cái con này đại pha gòn muốn kêu bàn hai có đôi chim này có đôi bàn bông chỉ bắt tao bay được kia sầm khăn do bàn này đâu mặc men yes bàn bông pi bơ hai bàn bông mặc kia sao đó là bàn tích khởi lôi bỏ qua điểm tiệm mà tao đặt này chắp đầu tao lơ em làm bỏ pha gòn tích em làm cả em làm cả cứ cho em làm mỗi đẹp push lôi khi như ban chờ mình đến chìm sen về những sạt đảo này rồi khi kia khom đầy bởi những cứ bị push lôi khi những lao thằng nào thằng kia hỏi còn lên spare và tạo chân lên game có thể lôi bật quát cua tại chân yeah tìm mồi tìm bây giờ vậy thì những nước mà đang này cơ mình mốc hàng mình tên có đơn hàng không ai sponsor theo ba bốn có đơn là con wi-fi còn ngó ba đã bay kia đánh có đờ ngó đây kia do mầm màn lôi mỏ á ba chồng anh cái mồi bay mỏ cái này cái tiêu anh miền bằng hát tuôn ấy phèn là chạm tới mình toán nụ tê mồi tuôn đại cả tiêu bắt hơi tiêu sẽ chuồng chém bắt hơi ba ba đại sa tài á còn là lửa càng lên cho mình phá sa để rồi tay kia mà quạt chôm u hoa khơi tham lá mà tơi môn màu yeah ghê yeah tán à này bớt đổ chuột áo tí bốn con ai nhìn khai chỉ sát chuồng chém đôi kia cái con này đại chỉ muốn chiêm phá siêu bắt hơi ba cứ thắt thon này xoắn thứ ba bốn cái lăng mình tên này càng cao ba sao nó quạt trắng thằng mày ơi cái áo sang là bài càng lên ba chúng mơ âm là bảo pi nữa các con game này vài tranh đại đầu tiên chúng mình cả đội bạn bạn mà form chúng mình trong khi bây giờ làm chiếm ba cái mơ chúng mình ai thêm thà ta là các con ông ca chân này hero mới đi tao có mình chân này thêm ai đó thì đấy Esmeralda nó càng cao mơ bạn bắn thòm bạn tên liền ta speed thòm bạn mơ chân đá nó càng khó mà boom flick flick tam tiệt càng cao ba đập ba cả hai mơ tập mét tu gì ba đập đập form tay mà đòn ba chúng mình đang lại bay mình đi flick tam tiết bà đo chặt yeah sai bay bùm ao sai úp lên chỗ khang non ấy bao chat ati vô tam đầu tay làm bay kịch chúng mình đang bao run tiệp bao bị khiết bị phạt gòn cái mình chi em đang cá slide chỗ tôi khang non có đôi chim mica bốc ati cái đấy có đôi chim mica tẻ lẹ phong đá bị cái tiếu giờ mạch đá này cơ ai mình bay hát chạm mặt sáng bao gót bay buồn nè tinh tam vai từ lên này cơ vai toàn đá như thế để soi cả cái này mình cá ăn ra công cho mà bị rocky phong đá bà flick mỗi ba skill thì ok chúng mình có perform màu thì đấy khang non ô là ati ai vô sai các bạn nè đây sao Paragon như tam đâu Paragon bình miết rồi thằng bóng đá cái đội chim cá chơi spell chi em bóng đá bình tam bây giờ mạch đá chọp chát chọp chán giờ mạch đá spell chi em đang cao hôm nay chúng mình đang Paragon bắt tay cần xe Paragon cần xe chúng mình đang record cái đội chim khác nói em cá đánh vai bắt tay lùng lùng lời bắt tay chúng mình đang này cơ này cái con phong tivi này cơ mình thằng lùng
ងឡងទៅតែខ្ញុំជោគជ័យខ្ញុំបានមកខៀលទៅលើផ្លាតក៏ម្ដងទៀតគួរតែល្អមែនតើគាត់សាទូនទីគាត់មិនចាប់អើមអំទេបាទតែគាត់សោះស្ដាយគាត់គ្នាដៃអូចានយ៉ាងម៉េចដែរអាចនឹងមានគ្រោះថ្នាក់ផងដែរស្វែងយ៉ាងម៉េចដែរមានការបើជាមួយនឹងអាល់ទីគឺតាន់ខ្លាំងតែអូអត់តាន់ជាមួយនឹងអាល់ទីភាសាចេញទេបាទបាទអត់ជឿទេជាប់អាល់ទីបាត់ហើយជាប់ slow ជីចានបាយបាទគាត់ដឹងម្នាក់ម្ដាយអត់ដាច់ទេស្វែងតាន់ដោយក្របីជេជេតាត់ប៉មអញ្ចឹងដាច់ពីផានគាត់មួយខៀលទៅលើផានគាត់ទៀតបានដែរទេដែរនេះជាបាយដែរ PTK ចង់បាយបងគាត់បងថាក្របីគេបាទយកដាក់បាត់មកដាក់បាត់ហ្នឹងយេគុំដឹងញ៉ាំញ៉ាំវិញអូខេអូខេបាទអូខេក៏ដូចជាត្រាស់នេះនៅតែមានលំនឹងសម្រាប់ក្នុងទាំងពីរអ្នកគ្នាឃើញទេបីបើតាមាន់បានក៏អត់ទាន់ចេញអាយធីមកចេះមកណាគេមិនថាចាំងងវាយឈឺក្នុងកម្រិតមួយជាមួយនឹង Emblem Maxman level 40ហើយនឹងមួយទៀតគាត់ចិត្តបានជាមួយនឹងមថាតាស្ពីតហើយអញ្ចឹងនៅពេលដែលចេញមថាតាស្ពីតមួយទៀតប្រហែលជាគាត់យកដើមខ្មៅដើម្បីយកឈាមគេ 9% មកធ្វើនេះមកដាក់មកអាល់ទីឈឺកង់កង់អញ្ចឹងជាមួយថាគាត់នឹងយកដើមខ្មៅជិះធីមកតបឬក៏ឆាយអាយធីមអូបុកចានមិញយោយោបុកចាំទៅលើ Top Nice Spawn ដែលជា Hero គាត់គឺជា Hero Counter ទៅលើស្មាដាស្វែងបាទអូយ៉ាងម៉េចដែរមានការដេញតាមក្រាក់ទេវាយយកតាមដងវត្តចូលធ្វើការគប់សាន់មួយប៉ុន្តែអូពេណាដែរធ្វើការដកថយបានក៏ដូចជាខាងក្នុងមានការទម្លាក់ស្វែនមកហើយប៉ុន្តែក្នុងនេះដាច់ណៃក៏បាត់ហើយមុននឹងមកដូចជាមានការចុចស្វាឈៀមប៉ុន្តែឡើងអាទីបាត់ហើយក្នុងនេះឡើងហើយដាច់ Kill Spray យកតាមដងក៏ដូចជាមានការដេញតាមវាយទៅលើតែយកតាមដងក៏ដូចជាខាងក្នុងនេះ Double Kill ដាច់អស់3 Hero 2 Hero ទៀតនឹងអាចមានបញ្ហាផងដែរពីវត្តហើយក៏ដូចជាថ្មណៃស្វាន់ផងដែរអូពេលើហើយនៅក្នុងហ្គេមនេះ4 kill 0អត់ទាន់ដាច់សុំបីតែម្ដងមិញអាទីខុសតែបន្តិចតែបណ្ដោះបាទអាទីនឹងដាច់ចាំងកលទៅមកពូចតែគួរឲ្យសោកស្ដាយចាំងក៏សមដៃមកពូចគុំនិយាយដល់បាទបាទអត់ទេច្រាមនិយាយលេងបាទបែរស្អីគុំគិតថាពាក្យហ្នឹងអត់ទេតែអី sorry មែនបាទត្រូវដាច់មកធីមតែម្ដងតែគួរឲ្យសោកស្ដាយសោះចាំងក៏សមដៃបាទបើសិនជាចាំងកលអត់សមដៃទេទៅមកធីមតែម្ដងដឹងស្អីអ្នកនេះអាលទីបោះ Hero 11ចម្លែកនៅពេលដែលស៊ីបាន1ស៊ីបាន1វាតទៅរហូតថែមអឺ damage ដែលនៅលើអីថែមរយៈពេលនៅលើ main ហ្នឹង1 second ហើយថែមអតៈ speed ចូល 30% ទៅរហូតឥឡូវអត់សូវខ្លាំងបាន4តាំងនិយាយឲ្យស្រួលស្ដាប់បើស៊ីបាន4អាម្នាក់ចុងក្រោយគឺថែម second ហើយ 120% damage នៅក្នុង ulti ឈឺមែនតើបាទនិយាយទៅគ្រាប់ឡើងចេះនិយាយរួមទៅនិយាយរួមទៅអាហ្នឹងគេនៅហុងបើកើលើបានសាហាវបាទតែមិនសាហាវមែនគ្រាប់ត្រីមែនតើអញ្ចឹងជំរឿថាខៀលនៅតែស្តៀងគ្នាដែរ majority legend បាទខលដល់នោះយ៉ាមិញចាប់បានមិញជឿទី Legend ចាញ់ kill មួយតែមិញជឿទី KX ចាញ់ goal សរុប 2k វិញបាទអញ្ចឹងអត់អីសំខាន់តែ goal លើមិញជឿទី Legend ទៅការមកហើយយ៉ាប៊ីនឹងពេញជាមួយនឹង Tiger P អាចមានបញ្ហាបាទបាទគ្រប់ stack ឡើងទៅលើហើយបាទដូចដូចអឺតាឡើងបាទគេហៅតែឡើងឡើងទេឡើងបាទនឹងការសម្រាប់ខ្លួនក្នុងនេះមានការបវល់ ulti 1 ពី boom បាទបវល់លេងសាំងច្រើនពេកសាំងច្រើនពេកស្អីអេ Xbox គេកោសាំងវិញជាមួយគេទី2បានណាមួយមិញហានដេញគ្នាគេកុំឲ្យគេបានបើក្រុមយើងបាទអូកាប់ស្រីមែនតើក្នុងហ្គេមនេះចាំមើលការប្រព័ន្ធវិសាវិញបាទជើងឆាតអត់ខ្លះគោគប់ទៅរហូតហ្គេមនេះក្បីអត់តមានការ invent បើគ្នាសបីតែម្ដងគ្រាន់តែប៉ះគ្នានៅកន្លែងដើកព្រោះ Immunity Legion ចង់បាត់បង់ហ្គេមទី3ដែលជាហ្គេមចុងក្រោយសម្រាប់គាត់នោះហើយស្វែនដាច់បាត់ទៅហើយមុនគេយកតែម្ដងអូចឹងយល់ហើយភាសានិយាយទៅអាល់ទីអត់មានគិតថារឿងស្អីអានោះធ្លាក់លើមេឃមិនស៊ីក្រុមជើងណាអូខេគាត់ចឹងតែអូរែអូថប់ណៃស្វាន់អូអូយ៉ាងម៉េចដែរឡើងឈាមសតតទៅលៀកក៏ដូចជាមានការជិះស្វែងឈាមផងដែរយ៉ាងម៉េចដែរផាតកនចូលធ្វើការអន្តរាគមន៍ប៉ុន្តែណៃកើក៏មកដោះដូចគ្នាអត់ហ៊ានទូងនោះទេសារគេ4ម៉ូតូ5ម៉ូតូបុកយកតែម្ដងវាយទៅលើតែប៉ុន្តែណៃកើអាចមានការបងដែរដាច់បាត់ហើយក៏ដូចជាខាងក្នុងនេះអាចមានបញ្ហាផងដែរយ៉ាយ៉ាងម៉េចដែរអូពេអត់មានអាល់ទីប៉ុន្តែផានក៏ធ្វើការទាត់យកតាមដងយ៉ាងម៉េចដែរឲ្យមួយស្មើប៉ុន្តែមានឌីមេពីចាងក៏ធ្វើការជួយមកស្តាន់ដាច់ទៅលើអូពីបាត់ទៅហើយអូធីមហ្វាយមួយនេះខ្ញុំអត់ថាបន្តទៅ player មួយណាទេប៉ុន្តែនៅពេលដែលយោយោរបស់យ៉ា7ចូលទៅគាត់យ៉ាក៏គេឃៀលគាត់បានលឿនពេកអញ្ចឹងគេបើគាត់អត់បានចូលរួមនៅក្នុងធីមហ្វាយហ្នឹងទេបាត់បង់វត្តមានថេងបាត់បង់ធំមែនតើអញ្ចឹងគ្នាបើគាត់គាត់ថាអូតន់នឹងគាត់គួរតែឈោវាយតទៅគាត់សោះស្ដាយបើគាត់ថយទៅ4នាក់ទី1ដែរឡោទី1បាទមិញបាត់ថយទាំងអស់គ្នាបានតែដែលថានិយាយគ្នានេះថាអូខំមិនខំបានបាទត្រូវវាយបានក៏ការរូបភាពចូលម្ដងមួយមិញចូលម្ដងមួយក៏3 2អ្នកទៀតចូលទេមិនស្រួលខ្ញុំអាចជឿថាចេះណៃក៏ដំបូងតាមម្ដងគួរតែកន្លែងហ្នឹងទូងផារ៉ាហ្គនបានលេខគាត់បកមកទៅវិញតែបុកអាល់ទីទៅលើផាសាវិញចឹងតែប៉ុន្តែគាត់ចង់បកឯងតែអាចនិយាយថាអាតែវក៏ IQ ច្រើនដែរចឹងគាត់តែបាំង skill របស់ថែងតាន់ថែងក៏ដាច់ពីគ្នាបើគាត់តិចអញ្ចឹងថែងគ្នាបើគាត់ back up ការវាយបកតាន់តែអីបាត់ដងឡោទី1មជុនធីខេកំពុងតែដោះស្រាយ
Yeah, no one is perfect. ពួកគាត់កំពុងតែព្យាយាមធ្វើម៉េច clear lot ទី1បានវិញបើសិនជាអត់ clear lot ទី1បានវិញទេគឺពួកគាត់មិនអាចលើយ៉ាងម៉េចដែរវត្តឆ្មាម្នាក់ឯងតែម្ដងមួយទល់នឹង2យ៉ាងម៉េចដែរមួយទល់នឹង2ទល់នឹង2បូកឈ្មោះ lot 2ទល់នឹងស្មារ3ទល់នឹង2 4ទល់នឹង4យ៉ាងម៉េចដែរខាងក្នុងនេះកំពុងធ្វើការ clear lot ជាមួយក្រុមការងាររបស់ខាងធីមជួនធីមតែបានតែម៉េចដែរ nice one man GG bro ពោះវាយជាមួយនឹង red បាទតែស្វែងធ្វើការបើកแม้ដូចគ្នាផាសានៅកណ្ដាលទីប្រុសកាទៀវតែបញ្ហាទីបានហើយយកសៃវ៉ាន់ណែតែវាយវ៉ាន់អត់ចូលនោះទេថាស្លេសាតាស្ប៉ាជាលោតជាន់អាទី1ចុចស្គៀកកសែ1ដេញវាយមួយស្មើយកតែម្ដងថប់ណៃស្វាន់អាមានកឡោឈ្មោះអូ2ដែរទេគណៈពេលដែរអូ2មានប្លូបាថប់ណៃស្វាន់មានរ៉េបបាទដូចយ៉ាងហ្គេមចាប់ដើមមានសម្ពាធទៅដល់ Impunity KX វិញម្ដងពីព្រោះតែ Goal របស់ Impunity Legion នាំមុខដល់ទៅ 7K Goal ជាមួយនឹងការបានលោតអំបញ្ញមួយនេះខុសគ្នាលោតមួយគឺខុសគ្នាធំដែរនាំមក2 kill តែអ្វីដែលអ្នកទាំងអស់គ្នាចាំទស្សនាចាំអត់នោះគឺជាមើលអបវ៉ាន់វ៉ាន់របស់អូ2វាយបានអត់ចាដូចយើងនិយាយចឹងដូចយើងគិតចឹងវាយអត់ផុតខ្សែក្បាត់ក្រងគេហ្នឹងសោកនឹងអ៊ីអនាម័យគេម្ដងគឺតាន់មែនតើយ៉ានេះជាការភូលើកទី1របស់ផារ៉ាហ្គុនវិញម្ដងបាទនេះអាចជាការភូបច្ចេកទេសពេលខ្លះលេខដូចគាត់និយាយមែនតែនេះគឺសម្រាប់និយាយគ្នាតែសារតែអីហ្គេមនេះគឺជាហ្គេមចុងក្រោយជាងផារ៉ាហ្គុនអត់ចង់ឲ្យ fail ទេអញ្ចឹងភូមុននឹង team fight តែសារយើងយកបានលរិចត្រត់មិញបាទអត់ដាច់លរបាត់ហើយពេលអាចប្រេលួចចាំវាយ team fight ប៉ុន្តែយើងត្រូវនិយាយគ្នាសិនថាធ្វើម៉េចតែវាមិននេះឯងត្រូវឡើងទៅលើឡើងប្លុកចេះចោលហើយ sure game ហ្នឹងធ្វើម៉េចឲ្យ no mistake បាទគឺអាចមាន mistake នោះទេនៅក្នុង game មួយនេះធ្វើយ៉ាងណា and sure តាម player មួយមួយគឺត្រូវតែ internet លឿនហើយបន្ទាប់មកគឺត្រូវតែលេងឲ្យបានល្អនៅក្នុង game នៅដល់ទៅពេលដែលយើងបានកំពុងតែនាំមកគេហើយភូយើងមានដែរមក game ភូបានម្ដងភូបច្ចេកទេស3នាទីភូឲ្យហើយហើយតែហ្នឹងក៏ល្អដែរនិយាយទៅឲ្យតែមានការភូហ្នឹងគឺវាល្អត្រង់ចំណុចអីយើងអត់បានលេខអ៊ីនធឺណិតប៉ុន្តែក៏យើងបានភូដើម្បីនិយាយគ្នាដែរនិយាយគ្នាមុននឹងធ្វើ team fight មុននឹងកាត់ team fight មួយមួយប្រហែលអីហ្គេមមិញគឺចូលដល់ late game ត្រត់បាទដល់យើងលេតអីចូលដល់លេតអីចូលដល់ mid game អីឥឡូវចូលដល់ mid game ហើយ game យើងកំពុងតែក្របគេអញ្ចឹងយើងត្រូវការភូបច្ចេកទេសដើម្បីយើងនិយាយគ្នាថានេះធ្វើ no mistake ហើយធ្វើទៅចេះជាពិសេស Bruno មិញកំពុងតែ full damage ហើយអ្វីដែលយើងរំពឹងជាមួយ OP Van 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 ចេញអត់ហើយការពីបងវ៉ាន់វ៉ាន់គឺយើង surprise មែនទេយើងដឹងថាតារាសោខានឬក៏គាត់អត់យកដែរតែអត់អមមក៏ដែរលេងបានទេសារអត់ Angela ហើយ show hand show បានតែ show ឯងស្រួលគ្នាមិននឹងលេងអត់លេងអត់គ្នាគុំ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 ដល់កើតដែរអត់កើតអត់លេងបាទយ៉ាព្រោះថាគាត់ក៏បាន perform hand show ដែរអញ្ចឹងជាតារាមួយដែលគាត់ត្រូវដកដកបាទដកជាមួយនឹងនេះមកវិញវ៉ាន់វ៉ាន់មកវិញតែដូចនិយាយហ្នឹងវ៉ាន់វ៉ាន់អត់មានសាយយក spare flick game ហ្នឹងមានសាយ spare flick គេខ្វល់ហែគេវាយយក LT ពេញគេ flick ទៅចង់តែបីឲ្យដាទីដល់អាមមចុចលាក់លើអាមមឡើងអាទីយើងបាញ់អាមមអាទីហ្នឹងងងចង់ដល់បើមានអាយហ្វូនឲ្យឆ្ងាយខុសគេយកពងគ្រួចខ្ញុំលេងបែបអាទី3គេវាយខ្ញុំក៏ចូលបណ្ដាដើមហ្គេមហាយអាយដលខ្ញុំខ្លាចចង់ធ្វើម៉េចបើគេវាយតែអាយដលហ្នឹងគេវាយតែអាយដលឯងនិយាយរួមមែនដល់មិនខ្លាចមែនតើខ្ញុំខ្លាចខោចូលមកហ្គេមឃើញឆាតអល់ហាយអាយដលបបមួយនាទីក្រោយ4អ្នកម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 កវាយឲ្យយើងនេះគីមីមកគីគីមកតាមហេតុតែខ្ញុំយកស្ពែតាមស្ថានភាពជីវិតខ្ញុំអ្នកនេះកុំទោសខ្ញុំបើខ្ញុំមានជម្រើសខ្ញុំលេង flick ដែរហ្នឹងហើយអត់ទេអាហ្នឹងណាមួយយើងជា streamer យើងត្រូវការមានអ្វីដែលប្លែកប្លែកសម្រាប់ខ្លួនយើងហើយវាមិនមែនថាយើងចង្កាយលេងនុបនេះអីចឹងណាតែខ្ញុំនុបមែនបើខ្ញុំទោះស្គាល់ខ្ញុំនុបមែនខ្ញុំលេង game ហ្នឹងអត់ខ្លាំងទេបាទខ្លាំងទេបាទណាតែលាវាយ all ចាគេថាអ្នកខ្លាំងមិនអួតអ្នកអួតមិនខ្លាំងអឺត្រឹមត្រីបាទមួយបើបងខ្ញុំកាយឈួតដល់អ្នកអស់នេះបងកាយឈួតជួយសៀវឲ្យស្រីមួយបាទពេលខ្លះអ្នកនេះឃើញខ្ញុំពួកខ្ញុំនិយាយលឹះលួយហ្នឹងពួកខ្ញុំមិនមែនទមើងងាយគេទេពួកខ្ញុំចង់អ្នកនេះសោកសប្បាយតែខ្លះក៏ស្ដាប់ទៅអូយអានេះនិយាយលឹះនេះអីហ្នឹងហើយបងអ្នកនេះជាពួកខ្ញុំមកដឹងមួយថ្ងៃយកខោ10000ឬ22000ឯងតែតែមានខុសអ្នកគ្នាទៅសេតែអសកដល់ការយកធ្វើការតែគ្នាសេអសតែពាក្យថាផ្ទះក៏អ្នកខ្លះសេភ្លេចស្អាតដែរចុះស្មងពួកខ្ញុំនិយាយមួយថ្ងៃហើយជួនកាលពួកខ្ញុំលក្ខណៈថាធ្វើការវារៀងហត់ដែរយើងច្នៃខួរហើយហើយបើអ្នកតាមដានពួកខ្ញុំចឹងទៅយើងនិយាយទៅយើងគ្រាន់និយាយណាប៉ុន្តែពេលត្រាយើងត្រូវវិភាគយើងត្រូវគិតដែរយើងចេះគិតណាព្រោះអីដើម្បីឲ្យហ្គេមវាកាន់តែជក់ចិត្តដិតអារម្មណ៍អញ្ចឹងក៏ពួកយើងនិយាយឲ្យចេះចោលណាអញ្ចឹងបើសិនមានពាក្យណាលឺលួសអីពួកខ្ញុំក៏សុំកាន់តែអធិស្ឋានដូចគ្នាបាទកុំខ្លាចអស់អស់កម្លាំងខួរក្បាលហើយបាទយ៉ាអញ្ចឹងកន្លែងនេះយើងចូលក្នុងហ្គេមយើងវិញម្ដងបាទបាទស្រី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 អំអំទាំងពីរដាច់តែម្នាក់ម្ដងអូខេផារ៉ាហ្គុនដាច់ពីរមកហើយធ្វើការតម្លាអល់ទី1ពីប្រូកាទៀវតាឈ្មោះដល់ឈ្មោះហ្គេមនេះយើងអាចនិយាយបានថា Impunity Legion ក្របទៅលើ Impunity KX ទីអ្នកអរគ្នាឃើញគាត់ដាក់ K តែវអញ្ចឹងមិនមែនហៅគាត់កតែវឬក៏ K តែវទេណាកតែវកតែវបាទគឺឈ្មោះហ្នឹងគឺផារ៉ាហ្គុនជាអ្នកដាក់ឲ្យគាត់តាំងយូរហើយតាពួកគាត់លេង3មួយអាសែនមែនអូបាទពេលហ្នឹងលេង3ហ្នឹងគឺផារ៉ាហ្គុនអាតែវហ្នឹងអាសែនលេងតែ3ទេបាទ
ជាមួយនឹងការហោះហើរបាទឡតនេះគឺជាឡតសំខាន់មួយក៏ដូចជាខាងលើបើប៊ូមទុកអត់ជាប់ទេអានេះមានបញ្ហាបន្តែធីមហ្វាយក្រឡៃនេះកាលឡើងបន្តែគាត់ជាអូពីអានេះមានបញ្ហាបន្តែបន្តែតែមុនគេបន្តែចាំងក៏ឈាមនឹងការខាងកតេក៏ដូចជាខាងក្នុងនេះឡាងអាទីជាប់ទៅលើបាល់កូនបាច់ផាត់កូនបាត់ហើយចាំងក៏អានេះខ្វែងតែបន្ទាប់បន្តែបេសប៊ូមទុកបញ្ចូលទៅទេជាមួយនឹងឌីមេរបស់ថមណៃស្វាន់បន្តែមានការរត់ថែចូលទៅពីណៃក៏
the team fight chong krai. Oh my god. Chuan ka perform the all champ men ten da at white team fight ne kai lot yo chneah te leu impunity legion hai ko no mo chmuoy nang mon at wipe out ban te tae phiem khwat top nice one mon ai record ni khne bong tae pantae som da sa ka kop long team fight mon nang captain rom nang pi mon nang na saek pa ao teah ru ko pa condo robos kwat pa pan na te pantae neu tae record ta tup mdo muoy mdo muoy at vue hai bat bang lose control te teang ka wai na lot ko sma dai ka wai na dia tu semua pemuk, semua pemuk. Kau kau mukbeh, nang lay lot kau semua day. Ma team fight cang kau ni, hati mai mai. Oh, ini sangat game main.